ក្រុមហ៊ុនឆៃសម្បត្តិគុងបាននាំចូលម៉ាស៊ីន Fuji Ryuki បាទដែលជាផលិតផលរបស់ប្រទេសជប៉ុនតែម្ដងបាទរបស់ប្រទេសជប៉ុនកាលពីល្ងាចមិញនេះបាទកាលពីល្ងាចមិញនេះក្រុមហ៊ុនឆៃសម្បត្តិគុងបានចូលរួមប្រដាក់សុខភាពជូនដល់បងប្អូនប្រជាប្រដ្ឋខ្មែរឥស្លាមរាប់រយនាក់បានភ្លក់រសជាតិថាឆ្ងាញ់ទៅប៉ុណ្ណាបាទឆ្ងាញ់ប៉ុណ្ណាគិតដល់សុខភាពប៉ុណ្ណាបាទគិតដល់សុខភាពប៉ុណ្ណានៅរសៀលថ្ងៃទី3ខែមីនាឆ្នាំ2017ក្រុមហ៊ុនឆៃសម្បត្តិគុងបានចូលរួមប្រដាក់សុខភាពជូនដល់បងប្អូនខ្មែរឥស្លាមរាប់រយនាក់ស្ថិតនៅបរិវេណទឹកទីតាំងព្រះវិហារអ៊ីស្លាមក្នុងសង្កាត់បង្កក់ខណ្ឌដូនពេញរាជធានីភ្នំពេញក្នុងកម្មវិធីអាហារសាមគ្គីអបអរសាទរថ្លែងអំណរគុណដល់រដ្ឋាភិបាលកម្ពុជាដែលរក្សាទុកទឹកដីក្នុងព្រះវិហារឲ្យនៅដដែលដែលកន្លងមកនោះរាជរដ្ឋាភិបាលក្រុងអភិវឌ្ឍន៍ធ្វើជាផ្លូវឆ្លងកាត់ឆ្ពោះកាន់ទៅកាន់តំបន់បង្កក់ក្នុងកម្មវិធីជួបជុំនិងពិសាអាហារសាមគ្គីរបស់បងប្អូនសាសនិកអ៊ីស្លាមនេះដោយយល់ឃើញថាអត្ថប្រយោជន៍នៃការបរិភោគទឹកនិងដើម្បីបង្ហាញនូវគុណប្រយោជន៍ម៉ាស៊ីនចម្រោះទឹក Fuji Iriyuki របស់ប្រទេសជប៉ុនជូនដល់បងប្អូនខ្មែរឥស្លាមបានសាររសជាតិនោះក្រុមហ៊ុនឆៃសម្បត្តិគុងបានផ្ដល់បញ្ចូលរួមមកផ្ដល់ទឹកសុខភាពដល់ពួកគាត់ពិសាដែលអត់ទឹកថ្លៃហើយមិនតែប៉ុណ្ណោះក្រុមហ៊ុនបានធ្វើការបាត់ចាប់រង្វាន់ជាច្រើនផ្ដល់ជូនពួកគាត់ដើម្បីជាការលើកទឹកចិត្តផងដែរក្នុងឱកាសនោះលោករស់ធិរិទ្ធប្រធានចាត់ការទូទៅរបស់ក្រុមហ៊ុនឆៃសម្បត្តិគុងបានប្រាប់ TNM ឲ្យដឹងថាក្រុមហ៊ុនឆៃសម្បត្តិគុងបានផ្ដល់បាទចូលរួមទឹកពិសាសុខភាពជូនដល់បងប្អូនខ្មែរឥស្លាមពិសាដែលអត់ទឹកថ្លៃថ្ងៃនេះគឺគោលដំណងដើម្បីពួកគាត់បានស្គាល់គុណភាពទឹករបស់ម៉ាស៊ីន Fuji Ryuki ដែលជាម៉ាស៊ីនចម្រោះទឹកមានគុណភាពខ្ពស់សម្រាប់សុខភាពប្រជាពលរដ្ឋហើយអ្វីដែលកាន់តែពិសេសដើម្បីតបស្នងនឹងការគ្រប់គ្រងដ៏ច្រើនដល់លោករបស់បងប្អូនក្រុមហ៊ុនបានផ្ដល់ជូនទឹកសម្រាប់ពិសាដល់ពួកគាត់ក្នុងរយៈពេល1ខែតែទៀតដែរពួកគាត់អាចអញ្ជើញមកទទួលយកនៅក្រុមហ៊ុនផ្ទាល់ដើម្បីយកទៅពិសានៅតាមកិច្ចថារៀងខ្លួនតែម្ដងមកសូមស្ដាប់នៅការលើកឡើងរបស់លោករស់សុធិរិទ្ធអ្វីដែលពួកខ្ញុំចង់បង្ហាញហ្នឹងចង់និយាយថាឲ្យពួកគាត់ហ្នឹងបានយល់ដឹងចាក់ទងជាមួយនឹងអ្វីទៅដែលជាទឹកស្អាតអ្វីទៅដែលជាទឹកសម្រាប់ជួយសុខភាពគាត់អញ្ចឹងក្រុមហ៊ុនរបស់ពួកខ្ញុំគោលដៅហ្នឹងមិនមែនត្រឹមតែផ្សព្វផ្សាយនៅប្រភេទទឹកទេគឺចង់ឲ្យគាត់ហ្នឹងបានយល់ដឹងអំពីម៉ាស៊ីនចម្រោះទឹកជប៉ុន Fuji ហ្នឹងឲ្យដឹងថាម៉ាស៊ីន Fuji ហ្នឹងគឺមានគុណភាពសម្រាប់ផលិតទឹកស្អាតឲ្យគាត់ហូបបានបាទបាទបាទទឹកសុខភាពបាទអញ្ចឹងយើងដឹងហើយកាលក្រុមហ៊ុនឆៃសម្បត្តិគុងគឺជាដៃគូមួយដ៏ពិសេសក្នុងការចូលរួមសហការក្នុងប្រព័ន្ធផ្សព្វផ្សាយជាពិសេសគឺគេហៅបន្តព័ត៌មាន KQ បាទអញ្ចឹងថ្ងៃនេះយើងខ្ញុំក៏ចុះមកไลฟ์ផ្ទាល់តែម្ដងនៅក្នុងកម្មវិធីដែលមានការចូលរួមពីខាងឆៃសម្បត្តិគុងបាទអញ្ចឹងបងអាចជម្រាបថាម៉ាស៊ីននេះមកដល់ពេលបច្ចុប្បន្នតើមានការគ្រប់គ្រងយ៉ាងម៉េចហើយតើតងទៅនឹងប្រជាពលរដ្ឋដែលគាត់ចូលរួមប្រើប្រាស់នៅម៉ាស៊ីនទឹកហ្នឹងបាទមកគិតតាំងពីពួកខ្ញុំនាំចូលរហូតដល់បច្ចុប្បន្ននេះគឺមានអធិជនច្រើនមែនទែនដែលគាត់ចូលរួមទិញប្រភេទផលិតម្សៅម៉ាស៊ីនចម្រោះទឹកនេះហើយដោយសារតែពួកគាត់ហ្នឹងគឺយល់ពីបញ្ហាសុខភាពអញ្ចឹងពួកគាត់ចង់បានទឹកដែលអាចជួយសុខភាពគាត់បានយើងដឹងហើយថាប្រជាជនកម្ពុជាសុខណៃគឺគាត់ផ្ដោតសំខាន់ទៅលើសុខភាពអញ្ចឹងអ្វីដែលគាត់ត្រូវការគឺអ្វីដែលគាត់ត្រូវការហ្នឹងគឺផលិតផលណាដែលអាចជួយទៅដល់សុខភាពគាត់បានអញ្ចឹងទើបយើងមានអធិជនជាច្រើនគ្រប់គ្រងទៅលើផលិតផលម៉ាស៊ីនចម្រោះទឹក Fuji នេះបាទបាទបាទហើយជាចុងក្រោយតើមានអីបន្ថែមទៀតទេបាទជាចុងក្រោយសម្រាប់បងប្អូននៅក្នុងប្រទេសកម្ពុជាយើងម៉ាស៊ីនជាចង់បានម៉ាស៊ីនចម្រោះទឹកដែលជួយទៅដល់សុខភាពរាងកាយប្រចាំថ្ងៃបើនិយាយថាម៉ាស៊ីនសម្រាប់ចម្រោះទឹកវិជាលក្ខណៈគ្រួសារហ្នឹងកំភ្លេចអាចមកតំណងជាមួយខាងក្រុមហ៊ុនឆៃសម្បត្តិគង់យើងបានហើយបើសិនជាបងប្អូនចង់ស្គាល់នូវគុណភាពទឹកនោះអាចចូលមកបានដូចគ្នាអត់ចាំបាច់ចំណាយលុយទេគ្រាន់តែមកក្រុមហ៊ុនយើងចោះឈ្មោះចោះអីទៅយើងហ្វ្រីទឹកជូនគាត់រយៈពេល1ខែដើម្បីគាត់សាកល្បងទឹកសិនថាតើទឹកយើងនឹងមានគុណភាពល្អប៉ុណ្ណាបាទតាមការលើកឡើងរបស់លោករស់ធិរិទ្ធប្រធានចាត់ការទូទៅរបស់ក្រុមហ៊ុនឆៃសម្បត្តិគង់បានបញ្ជាក់ថាការចែកទឹកហ្វ្រីកាលពីល្ងាចមិញនេះរសៀលថ្ងៃទី3ខែមីនាឆ្នាំ2017ដល់បងប្អូនអ៊ីស្លាមក្នុងសង្កាត់បង្កក់ខណ្ឌដូនពេញរាជធានីភ្នំពេញក្នុងកម្មវិធីអាហារសាមគ្គីគោលបំណងសំខាន់នោះដើម្បីឲ្យពួកគាត់ដឹងពីគុណភាពនៃទឹក
Fuji Ericki ដែលចេញពីម៉ាស៊ីន Fuji Ericki ថាតើមានគុណភាពបែបណាថាតើទឹកនេះថាតើទឹកដែលបានផ្ដល់ជូនដល់អត់គិតថ្លៃនេះបាទបាទមានគុណប្រយោជន៍បែបណាគាត់ក៏បានលើកឡើងពីគុណប្រយោជន៍ជាច្រើនថាបើសិនជាបងប្អូនដែលគាត់មានបញ្ហាបាទជាតិអាស៊ីតច្រើនបាទអាស៊ីតច្រើននៅពេលដែលហូបទឹកនេះទៅនឹងកាត់បន្ថយជាតិអាស៊ីតបាទមិនមែនថាហូបមួយថ្ងៃទេណាកញ្ញាទាំងស្រីណាមិនមែនថាហូបមួយថ្ងៃទេហ្នឹងតែអាស៊ីតខ្ញុំច្រើនហូបមួយថ្ងៃតែខ្ញុំអាចកាត់ជាតិអាស៊ីតទាំងអស់ឬក៏អត់អត់ទេបាទទៀមទីបងប្អូនហូបជាប្រចាំបាទហូបជាប្រចាំតែម្ដងបាទនៅបាទទឹកបាទចម្រោះពីម៉ាស៊ីន Fuji Ericki មានប្រភពពីប្រទេសជប៉ុនមានប្រភពនៅពីប្រទេសជប៉ុនបាទនិយាយពីប្រទេសជប៉ុនម្ដងបងប្អូនក៏ដឹងហើយថាជប៉ុនអ្វីៗគឺគិតចំមងបំផុតទៅលើគុណភាពនិងសុខភាពតែម្ដងសប្តាហ៍នេះបងប្អូនប្រជាពលរដ្ឋមានការព្រួយបារម្ភច្រើនណាសប្តាហ៍នេះបងប្អូនប្រជាពលរដ្ឋមានការព្រួយបារម្ភច្រើនព្រួយបារម្ភយ៉ាងម៉េចបន្លែក៏មានជាតិគីមីសាច់ក៏មានជាតិគីមីអង្ករក៏មានជាតិគីមីដើម្បីធ្វើឲ្យសដើម្បីធ្វើឲ្យបានយូរចឹងបងប្អូនក៏បារម្ភណាសម្រាប់សុខភាពរបស់ពួកគាត់ប៉ុន្តែបងប្អូននៅពេលដែលបាទប្រើប្រាស់នៅម៉ាស៊ីន Fuji Ericki អាការចម្រោះទឹកដោយម៉ាស៊ីន Fuji Ericki ធានាបាន 100% ចំណងថាបន្លែដែលមានជាតិគីមីសាច់ដែលមានជាតិគីមីនិងអង្ករដែលមានការដាក់នៅថ្នាំដើម្បីអសរនោះបាទនឹងឡើងជាក្តីកង្វល់របស់បងប្អូនប្រជាពលរដ្ឋតទៅទៀតហើយតទៅទៀតហើយហើយក៏ជារឿងដ៏ល្អបាទសម្រាប់បាទក្រុមហ៊ុនឆៃសម្បត្តិគង់ដែលបានចែកនៅដែលបានចែកនៅទឹកពិសាដោយមិនគិតថ្លៃសម្រាប់បងប្អូនខ្មែរអ៊ីស្លាមបាទខ្មែរអ៊ីស្លាមអរគុណមែនតើបាទឥឡូវនេះទៅកាន់ព័ត៌មានទី3